Hello អ្នកទាំងអស់គ្នារុនសួស្ដីឥឡូវនេះគឺអត់ទាន់បានទៅកន្លែងសិក្ខាសាលាទេគឺធ្វើដំណើរទៅរីឌីលទៅមើលកន្លែងផ្ទះចាព្រោះមានសមាជិកទិញផ្ទះច្រើនអញ្ចឹងក៏មើលផ្ទះហ្នឹងគឺចិត្តហើយអីបងប្អូនដែលមានបំណងចង់បានផ្ទះនៅសៀមរាបចាមានអាតូមីមានផ្ទះណាចាអញ្ចឹងនៅទល់មុខផ្លូវចូលពលានយន្តហោះឥឡូវនេះគឺចេញដំណើរទៅហើយចាពេលដែលបងប្អូនមានផ្ទះនៅនេះក៏ស្រួលដែរពេលបងប្អូនមកលេងសៀមរាបអត់ចាំជួលគេទេហើយយើងអាចនៅផ្ទះរបស់យើងផ្ទាល់តែម្ដងហើយក្នុងការទិញនេះគឺឆ្នាំដំបូងគឺយើងអាចជួលបានលុយត្រឡប់មកវិញទៀតបងតិចមែនតើចាឥឡូវចេញដំណើរទៅដាក់ថែមថាមពលជាមួយនឹងអាហារសុខភាពអាតូមីវីតាមីន C probiotic និងហេម៉ូហ៊ីនអើយមើលរំទៅទៅអត់ដាក់លេចអត់ហ្នឹងខ្ញុំផឹកភ្លេចដល់អត់ទេខ្ញុំផឹកជីងកូអត់អាចភ្លេចបានខ្ញុំភ្លេចផឹកជីងកូជីងកូល្អប៉ុន្តែខ្ញុំភ្លេចផឹកអរគុណក្បាលយើងមិនដែលការបានល្អទៅកាពះពវៀនផងដែរតែខ្ញុំភ្លេចផឹកជីងកូ